ជម្រាបសួរជនរួមជាតិទាំងក្នុងស្រុកនិងក្រៅស្រុកតំណាងចែកចាយទាំងក្នុងនិងក្រៅប្រទេសខ្ញុំបាទរ៉ូបឺតគឺជាអគ្គនាយករដ្ឋមន្ត្រីរាជនីសម្រស់រួមជាមួយនឹងបងប្អូនស្រីជាជំនួយការប្រធានរដ្ឋបាលក្រមរាជនីសម្រស់បន្ទាប់ពីមានការប្រម៉ូសិនក្នុងខែបួននេះមានការគ្រប់គ្រងពីបងប្អូនតំណាងចែកចាយទាំងក្នុងនិងក្រៅប្រទេសខ្ញុំបាទរ៉ូបឺតគឺជាអគ្គនាយករដ្ឋមន្ត្រីរាជនីសម្រស់រួមជាមួយនឹងបងប្អូនស្រីជា
ែកចាយកញ្ចប់តូចរហូតទៅដល់កញ្ចប់ធំហើយក៏មានការគ្រប់គ្រងពីសំណាក់បងប្អូនអតិថិជននៅក្នុងការប្រើប្រាស់ដែលទទួលស្គាល់អំពីគុណភាពនៃផលិតផលសម្រាប់ស្បែកមុខរបស់បងប្អូនដែលយើងអាចនិយាយបានថាជាជម្រើសចុងក្រោយនៃស្បែកមុខរបស់អស់លោកអ្នករីកនេះសម្រាប់អាចជួយកែថែស្បែកមុខបងប្អូនឲ្យវិលត្រឡប់មកភាពដើមនិងកាន់តែមានភាពស្រស់ស្អាតអញ្ចឹងក្រុមហ៊ុនបើកឱកាស promotion ដែលមានជាច្រើនកញ្ចប់ដូចជាកញ្ចប់$39ដុល្លារទទួលបាន3ឈុតថែមជូន1ប្រអប់កញ្ចប់$120ដុល្លារទទួលបាន10ឈុតថែមជូន6ប្រអប់កញ្ចប់$500ដុល្លារទទួលបាន50ឈុតថែមជូន18ប្រអប់កញ្ចប់$950ដុល្លារទទួលបាន100ឈុតថែមជូន30ប្រអប់កញ្ចប់$2,600ដុល្លារទទួលបាន200ឈុតថែមជូន60ប្រអប់កញ្ចប់$3,900ដុល្លារទទួលបាន300ឈុតថែមជូន100ប្រអប់បាទសម្រាប់បងប្អូនដែលរស់នៅក្នុងប្រទេសឬក៏ក្រៅប្រទេសឃើញជាក់ស្ដែងហើយការប្រម៉ូសិននេះគឺយើងនឹងរៀបចំទៅខេត្តកំពង់ធំបាទទៅខេត្តសៀមរាបហើយនៅក្នុងទីក្រុងភ្នំពេញបាទមានតាំងពីកញ្ចប់120បាទ500ដើម្បីរៀបចំជូនទៅដល់បងប្អូនអញ្ចឹងសម្រាប់បងប្អូនស្ត្រីឬក៏បុរសដែលគាត់ចង់រកចំណូលនៅក្នុងវិស័យអនឡាញបាទចង់បង្កើននៃការជួយផ្គត់ផ្គង់ជីវភាពគ្រួសារអត់ដឹងថារកស៊ីអីបាទរីករាយសម្រាប់អាចជួយណាបំពេញក្តីបំណងពងប្រាថ្នារបស់បងប្អូនបានអញ្ចឹងសម្រាប់បងប្អូនដែលចង់ចែកចាយមិនថានៅក្នុងប្រទេសឬក៏ក្រៅប្រទេសទេបងប្អូនអាចធ្វើការតំណាក់តំណងជាមួយនឹងក្រុមហ៊ុនរីករាយសម្រាប់ឬក៏តំណាងចែកចាយទូទាំងប្រទេសកម្ពុជាបានឬក៏បងប្អូនក៏ថាំងអត់តន់ច្បាស់លាស់បងប្អូនអាចចូលនៅក្នុង YouTube មកវាយពាក្យថាត្រង់ជ្រុកRCSR បងប្អូននឹងឃើញសកម្មភាពច្រើនរបស់ក្រុមហ៊ុនឬក៏បងប្អូនអាចឆាតចូលពេកក្រុមហ៊ុនផ្ទាល់តែម្ដងក៏បានដែរអញ្ចឹងសម្រាប់បងប្អូនដែលចាប់អារម្មណ៍អាចឆាតចូលពេកឬក៏តំណាក់តំណងលេខទូរស័ព្ទនៅខាងលើពេលនេះខ្ញុំបាទរ៉ូបឺតរួមជាមួយនឹងបងប្អូនស្រីសូមអរគុណសូមជម្រាបលា